like this video and like this video. សួស្តីអ្នកនរអស់គ្នាបាទសូមស្វាគមន៍មកកាន់ Channel Book អស់សាសាថ្មីទៀតហើយបាទហើយថ្ងៃ Valentine មាន date មួយ honey អីអត់បាទបាទឥឡូវយើងចូលដល់ warm zoom episode 2ទៀតហើយបាទបន្ទាប់ពី episode មុនមើលរឿងគួរសមដែរអរគុណអ្នកអរគុណសម្រាប់ការទស្សនានៅវីដេអូរបស់ខ្ញុំគ្រប់ topic ដែលខ្ញុំបានធ្វើដូចជារឿងព្រឺព្រួយកំ ্লাই reaction prank អីហ្នឹងគឺមានគេមើលច្រើនមែនតើបាទអរគុណអ្នកអរគុណសម្រាប់ការទស្សនាហើយអ្វីដែលពិសេសកុំភ្លេចចុច like ចុច subscribe ផងបាទអូថ្ងៃហ្នឹងសប្បាយចិត្តមែនតើបាទអ្នកអរគុណបាទក្រាស់ក្រោមស្រឡាញ់បាទថ្ងៃហ្នឹងដាក់ goal លេខឲ្យបាន2លានហ្មងបាទយ៉ាងនេះសង្កត់ថាខ្ញុំអាចធ្វើបានធ្វើស៊ីបាន2លានបាទបើ2លានវារៀងច្រើនផែលេងប្រហែលចង់មួយម៉ោងជាងដូចអ្នកអរគុណប្រហែលមើលទៅរៀងធុញហ្នឹងអញ្ចឹងខ្ញុំអាចថាវាកន្លែងណាខ្លះខ្ញុំត្រូវកាត់មិនកាត់អីកាត់យកបែបថាជាសំលេងបទចម្រៀងអញ្ចឹងដាក់មើលទៅហើយយើងខាលឿនអត់វាលឿនទេបាទឥឡូវយើងស៊ីបានមួយបាទអូបានចំណៃហ្មងអ្នកអរគុណវ៉មស៊ូនតិចនិចដល់សារតិចនិចរបស់ខ្ញុំបាទខ្ញុំអត់សូវស៊ីគេសំខាន់ឲ្យគេមកបុកយើងហ្មងនិយាយទៅវ៉មស៊ូនគឺបើយើងមានអា item ដូចជា item ឆក់ហើយ item មើល map បានធំហើយគុណ5គឺដូចផ្កាហ្មងអ្នកអរគុណឡើងលឿនហ្មងហើយនេះគឺ item ខ្ញុំចូលចិត្តជាងគេនៅវ៉មស៊ូនគឺមាន3 item ហ្នឹងឆក់គុណ5ហើយនឹងស៊ូម map ឲ្យវាកាន់តែធំអូខេណៅយើងបានស៊ីគេមួយទៀតហើយបាទអូបាទចំណៃធំធំហ្មងបាទខ្ញុំចូលចិត្តដាក់តុក្កតាបាទដោយសារខ្ញុំដាក់អាផ្សេងទៀតគឺខ្ញុំលេងពីច្រើនដាក់ឈ្នះទេអញ្ចឹងខ្ញុំលេងអានេះវិញលេងអាដាក់អូតុក្កតាទៅមើលទៅមានអារម្មណ៍ថាសុខចិត្តហើយយេស្រួលលេងមកណាអូនេះអូខេណៅយើងមកអាចខាពេយូតោះយើងចូលមើលអស់គ្នាមកឥឡូវយើងទៅស៊ីទៀតហើយបាទឥឡូវមើលមែនថាមានគុណត្រូវណាចិត្តយើងហ្នឹងបាទអូខេបាទឥឡូវបានគុណ5ដូចនិយាយដូចជាខ្ញុំបាននិយាយខាងដើមគឺខ្ញុំចូលចិត្តអាចធៀបនឹងជាងគេឥឡូវយើងបាន7មើលណាបាទហើយ goal យើងនឹងហ្គេមនេះគឺយក2លានឲ្យបានអូខេបាទទៅនិយាយទៅយើងឆ្លាក់និយាយទៅ skin បើមិនជិះខ្ញុំដាក់ goal ខ្ញុំដាក់ goal ថានឹងយក skin នេះឲ្យបានបាទស្អាតមែនតើ skin នេះអានេះគឺ skin ដូចជា level ហ្មងដូចជា10ជាងអា skin នេះគឺខ្ញុំទៅផ្សេងដែរ30000នៅបាត្រាហ្គិនដូចជា9000នៅ9000ហ្នឹងហើយ skin នេះមួយ3000អញ្ចឹងអូខេចាំមើលថា episode ក្រោយខ្ញុំយកបាទឥឡូវយើងដាក់ goal នេះគឺ2លានបាទដើម្បីបង្ហាញភាពរីករាយរបស់យើងជូនក្រាស់យើងបាទដែលក្រាស់ព្រមស្រឡាញ់បាទអូខេ let go អូ skin នេះអូចប់ហើយ skin នេះទិញពណ៌ក្រហមហ្នឹងចូលចិត្តពណ៌ក្រហមបាទឥឡូវយើងកាក់កាក់ស៊ីមួយបាទបានឆក់ឲ្យគុណ5ទៀតដូចផ្កាហ្មងបាទចាំមើលកាក់ស៊ីមួយនោះបានមើលបាទឥឡូវចាប់ដើមហើយបាទវូមួយមើលបាទឥឡូវអ្នកអរគ្នាមើលខ្ញុំដាក់សលេងឲ្យហ្មងទៅប្រសាវីដេអូយើងយូរដែរអូខេតោះខ្វាយខាត់ទៅយូរតោះ let's go ចូលមើលទាំងអស់គ្នាWe'll be right back.
all about humanity. It's all about humanity. It's all about humanity.